OK តោះអញ្ចឹងយើងជាមួយនឹងការវាយពពុះសាប៊ូរបស់យើងយើងក៏លេចទៅមើលក្បាលរបស់ភ្ញៀវគឺយើងអត់បានរុញក្បាលភ្ញៀវទេយើងគ្រាន់តែយកសក់យកមកវាយបែបតុនតុនហើយអាលងលងបែបនេះចាបែប smooth smooth បែបនេះគឺពពុះឡើងមកហ្មងហ៎ហើយសក់អត់វិលទៀតវីបែបនេះអត់ល្អទេក្បាលភ្ញៀវក៏អង្គើសក់ភ្ញៀវប្រមូលដុំតែម្ដងចាអញ្ចឹងអត់ទេការវាយពពុះគឺអត់យកបែបហ្នឹងទេគឺយើងយកបែបនេះឃើញទេក្បាលភ្ញៀវយើងសឹងតែអត់អង្គើទេ OK ហើយយើងអត់រុញភ្ញៀវទៀតភ្ញៀវមានអារម្មណ៍តែម្ដង ចាអញ្ចឹងនៅពេលដែលវាយពពុះហើយវាយបានច្រើនទៀតឲ្យតែយើងចេះវាយអាលាស់ក៏ដៃឲ្យទុនចាអ្នករំសារវ៉ាន់គឺបកែវាយហើយដូចអ្នកគ្រូអីចឹងណា OK តោះអញ្ចឹងនៅពេលដែលអ្នកគ្រូចាប់ផ្ដើមធ្វើការអេសមក OK ចាអញ្ចឹងយើងអេសគឺមកចាហៀងម្ដងនៅពេលដែលអ្នកគ្រូដូរ style អេសខាងស្ដាំដៃស្ដាំអញ្ចឹងទាំងអស់គ្នាពេលខ្លះអ្នកទាំងអស់គ្នាដៃឆ្វេងហើយនិងដៃស្ដាំកម្លាំងឲ្យដូចគ្នាទៀតអ្នកខ្លះបកែឆ្វេងចេះអេសតែឆ្វេងឯង មែនអត់អ្នកខ្លះបកែស្ដាំចេះតែស្ដាំឯងប៉ុន្តែអត់ទេអ្នកទាំងអស់គ្នាត្រូវតែរៀនបង្វឹកដៃឲ្យចេះទាំងពីរអញ្ចឹងជាមួយនឹងការអេសខាងស្ដាំដូចគ្នាឃើញជើងរបស់អ្នកគ្រូហ៎ឃើញអ្នកគ្រូបោះហ៎ហើយកយដៃរបស់អ្នកគ្រូគឺតែមកទប់ហ្នឹងឯងអ្នកគ្រូអត់បានឈរឲ្យឆ្ងាយអញ្ចេះទេហើយអត់ឈោងទេ OK ឬមួយក៏អត់បានអឹបពេកទេទៅទ្រូងយល់ទេអញ្ចឹងការឈរជាសិល្បៈមួយនៃការអេសឲ្យស័កសមដូចគ្នាគឺឈរធ្វើម៉េចឲ្យស៊ីជាមួយនឹងទម្រង់នៃការឈរអេស OK អញ្ចឹងនៅពេលដែលបានហើយនេះទាំងអស់គ្នាណាដាក់ពពុះសាប៊ូឲ្យចូលហើយអឺប្រយ័ត្នកន្លែងនេះឃើញអត់ប្រយ័ត្នពពុះសាប៊ូចូលទៅជាភ្ញៀវហឹម OK ហើយរឿងដែលត្រូវប្រយ័ត្នមួយទៀតនៅពេលដែលដៃបែបនេះហើយទៅអេសផ្លឹបមិនស្រួលធ្លាក់ភ្លក់ទៅជាប់មុខភ្ញៀវឃើញភ្ញៀវ make up អត់យ៉េធ្វើម៉េចកុំឲ្យកក់សក់បាត់ចិញ្ចើមភ្ញៀវបាត់ make up ភ្ញៀវបាត់ម្សៅភ្ញៀវ OK ចាកន្លែងហ្នឹងមួយគឺជារឿងមួយដែលភ្ញៀវមួម៉ៅក្តៅក្រហាយខ្លាំងបំផុតនៅពេលដែលគាត់ make up ឡើងស្អាតគ្រាន់តែមកកក់សក់សក់បាត់ចិញ្ចើមគាត់អស់លេងអាហ្នឹងប្រយ័ត្នកន្លែងហ្នឹងណាចាអញ្ចឹងការអេសរបស់យើងគឺយើងក៏ប្រយ័ត្នដូចគ្នាគៀពពុះឲ្យអស់ពីដៃសិនហឹមឲ្យអស់ពីដៃប៉ុណ្ណឹងអេសទៅអត់ធ្លាក់ទេហើយទប់សក់បើសក់គាត់វែងបត់បន្តិចហើយទប់បធូរជើងសក់នេះបធូរធ្វើម៉េចកុំឲ្យកុំឲ្យក្បឺតបែបនេះឲ្យមកអេសណាអត់កើទេអេសទៅគឺអត់ចូលដូចគ្នាអញ្ចឹងធ្វើម៉េចបធូរសក់គាត់ណាបធូរហើយបានយើងចាប់ដើមបូតពពុះសាប៊ូហើយយើងលូកអេសនេះការលូកអេសប្រយ័ត្នពីមុខបន្តិចហើយចាំយើងលូកនេះលូកបែបនេះចុះសួរថាអ្នកគ្រូចុះអាចើងសក់ទូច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 នេះបើអ្នកគ្រូអត់អេសធ្វើមិនបាត់ល្មមមានវិធីវាធ្វើទេអត់អីទេអញ្ចឹងយក step យើងមួយសិន OK ហឹមពីតិចជើងតិចជើងតិចហឹមឃើញឆ្នោតចេញទេ OK ហឹមឡើងមកលើឡើងមកលើឡើងមកឲ្យដល់កណ្ដាលក្បាល OK ចុះទៅវិញមកឲ្យដល់តិចហាមមកដល់នេះ no អត់យកទេណាជាងមួយចំនួនគឺគាត់វាប់មកអញ្ចឹងបដ ாய் អ្នកគ្រូអត់យកទេ step របស់អ្នកគ្រូមួយគឺមួយមុខគឺមុខក្រោយគឺក្រោយ OK អញ្ចឹង S ពីមុខសិនហឹម